ដែលខ្យល់ដង្ហើមទាំងកិច្ចឬក៏ប៉ះជាមួយនឹងរន្ធច្រមុះខាងស្ដាំគឺយើងដឹងថាដង្ហើមប៉ះនៅរន្ធច្រមុះខាងស្ដាំហើយនៅពេលដែលដង្ហើមប៉ះរន្ធច្រមុះនៅខាងឆ្វេងក៏យើងដឹងច្បាស់ថាដង្ហើមនោះខ្យល់នោះវាប៉ះនៅរន្ធច្រមុះខាងឆ្វេង One is not to interfere the natural flow of breath គឺគេមិនមែនជ្រៀតជ្រែកឬធ្វើអន្តរាគមន៍អ្វីទៅលើខ្យល់ដង្ហើមនោះឡើយខ្យល់ដង្ហើមនោះឡើយគឺទុកឲ្យខ្យល់ដង្ហើមនោះវាចេញចូលតាមភាពប្រក្រតីរបស់វា One is just to develop one's faculty of awareness. One should remain aware of the reality as it is. គឺជាការសំខាន់ណាស់គេត្រូវសម្គាល់ឲ្យដឹងថាអ្វីដែលជាសភាពពិតជាភាពពិតរបស់វា Remaining aware of the breath, the mind keeps wandering. One has to bring back to the breath. It wanders. One has to bring back to the breath. ហើយនៅពេលដែលអារម្មណ៍របស់យើងចិត្តរបស់យើងវាចេះតែអណ្ដែតអណ្ដូងទៅឆ្ងាយគឺយើងមានភារកិច្ចទាញដង្ហើមទាញអារម្មណ៍មកវិញឲ្យសម្គាល់នៅខ្យល់ដង្ហើមនោះ Working very patiently and persistently, continuously, one notices the mind is getting concentrated. ហើយនៅពេលដែលគេអត់ធន់ព្យាយាមធ្វើដូច្នេះគឺធ្វើយ៉ាងម៉េចឲ្យគេសម្គាល់ដង្ហើមបាននោះហើយចុងក្រោយបំផុតចិត្តក៏ឈប់រវើរវាយច្រើនហើយស្ងប់បន្តិចម្ដង As the mind gets more and more concentrated, naturally the breath becomes shorter and shorter, finer and finer, subtler and subtler. នៅពេលដែលគេបានផ្ដោតអារម្មណ៍ដល់ល្អហើយមិនឲ្យអារម្មណ៍ទៅណានោះហើយនៅពេលនោះខ្យល់ដង្ហើមវាចេះតែខ្លីទៅហើយចេះតែហើយទៅឆ្មាទៅរហូតដល់មានភាពស្ងប់ស្ងាត់កើតឡើង It becomes very thin like a thread. ហើយវាឆ្មាមែនទែនដូចជាសរសៃបំបោះដូច្នោះ And it becomes so short that as it comes out, it makes a U-turn immediately and starts going in. ហើយខ្យល់ដង្ហើមនោះក៏វាខ្លីបំផុតដល់ពេលដែលដកដង្ហើមចូលភ្លាមក៏វាចេញវិញភ្លាមដែរ When the object of awareness is subtler and subtler, and the area of awareness is smaller and smaller, and the time one remains aware is longer and longer, the mind naturally becomes very sharp, very sensitive. ហើយនៅពេលដែលគេខ្ចង់អារម្មណ៍បានល្អមែនទែនបាននឹងមែនទែនគឺនៅពេលនោះហើយដែលជាពេលដែលចិត្តស្ងប់ជាទីបំផុត And this is how the next step of Panya with the practice of Vipassana starts. ហើយជំហានបន្តទៀតគឺបញ្ញាហើយនៅពេលនោះហើយដែលគេអនុវត្តវិបស្សនា When people come to course of 10 days, they have to start by taking 5 precepts and to observe them scrupulously for these 10 days. ហើយនៅពេលដែលគេចូលធម្មសិក្សា10ថ្ងៃជាបឋមគេត្រូវកាន់សិល5ឲ្យបានយ៉ាងខ្ជាប់ខ្ជួនជាទីបំផុត And for 10 days they keep their 5 silas very scrupulously. ហើយការកាន់សិលនេះគឺកាន់ទាំងគ្រប់ទាំង10ថ្ងៃយ៉ាងខ្ជាប់ខ្ជួនជាទីបំផុត With the base of this sila, they start observing their respiration. ហើយដោយអនុវត្តនៅសិលគឺគេចាប់ផ្ដើមអនុវត្តនៅការដកដង្ហើមជាបឋម And within 3 days the mind becomes so sharp, so sensitive that it starts experiencing some sensations or the other at the entrance of the nostrils. ហើយនៅពេលក្រោយដែលគេសម្គាល់យ៉ាងខ្ជាប់ខ្ជួននឹងខ្យល់ដង្ហើមចេញដង្ហើមចូលចំនួន3ថ្ងៃ
3 ថ្ងៃមកនៅពេលនោះគេនឹងពិសោធន៍ឃើញនៅវេទនាកើតឡើងនៅរុនច្រមុះគឺបបោមាត់ខាងលើវេទនានេះសូមបញ្ជាក់ថាភាសាអង់គ្លេសថា sensation ហើយភាសាបារាំងថា sensation វេទនាមិនសំដៅយកទុក្ខវេទនាទេគឺសំដៅសភាវៈញញឬក៏អ្វីដែលកើតឡើងនៅខ្លួនប្រាណរបស់យើងនេះហៅថាវេទនា And on the 4th day the student starts practicing vipassana and starts experiencing sensations throughout the body ហើយនៅថ្ងៃទី4សិក្ខាកាមជនចាប់ផ្ដើមអនុវត្តសិក្សាវិបស្សនាហើយនៅពេលនោះវេទនាដែលគេសង្កល់ឃើញនោះមិនមែនត្រឹមតែនៅបបោមាត់ឬក៏រុនច្រមុះទេគឺគេពិសោធន៍វេទនានេះទូទាំងដងខ្លួនទាំងមូល Moving the attention from the top of the head to the tips of the toes, one feels sensations on every little particle of the body. ហើយគឺគេបង្ខិតសតិគេសម្គាល់នៅភាពនៅវេទនានេះតាំងពីមន្ទូលក្បាលរហូតទៅដល់ចុងជើងចុងម្រាមជើង Different kinds of sensations like heat, perspiration, throbbing, pulsing, vibrating, tingling, etc. etc. ហើយនៅពេលនោះវេទនាគ្រប់យ៉ាងក៏កើតឡើងមានការកើតឡើងនៅសភាវៈក្តៅត្រជាក់រមាស់រសើបឬក៏សភាវៈផ្សេងអាចកើតមានឡើងនៅផ្នែកផ្សេងនៃដងខ្លួន Sometimes these sensations are very unpleasant, dukkha vedana. Sometimes they are pleasant, sukha vedana. And at times they are neither pleasant nor unpleasant, asukha, adukkha vedana. ហើយជួនកាលអារម្មណ៍របស់អ្នកប៉ះទង្គិចជាមួយនឹងសភាវៈដែលនាំឲ្យអ្នកមិនសប្បាយក្នុងខ្លួនក៏ហៅថាទុក្ខវេទនាហើយនៅពេលខ្លះអារម្មណ៍របស់អ្នកក៏បានពិសោធន៍ឃើញនៅសភាវៈដែលឲ្យអ្នកមានការភាពឲ្យខ្លួនអ្នកមានភាពស្រួលនៅក្នុងខ្លួនសប្បាយនៅក្នុងខ្លួនក៏ហៅថាសុខវេទនាហើយពេលខ្លះក៏មានសភាវៈកើតឡើងដែលវាមិនធ្វើឲ្យអ្នកសប្បាយហើយក៏មិនធ្វើឲ្យអ្នកកើតទុក្ខដែរគឺអសុខវេទនាឬអទុក្ខវេទនា A student of Vipassana is asked just to observe the reality as it is. ហើយសិក្ខាកាមជនវិបស្សនាគ្មានក្រៅគ្មានសមអ្វីក្រៅអំពីឲ្យអ្នកធ្វើការសង្កេតនៅសភាពពិតនោះទេ If it is pleasant, it is pleasant. Unpleasant, unpleasant. Just observe objectively. ហើយការសង្កេតនេះបើសិនជាឃើញថាវាមានការលំបាកក្នុងខ្លួនឲ្យយើងសង្កល់ថាការនឹងវាលំបាកនៅក្នុងខ្លួនតែនៅពេលដែលសង្កេតឃើញថាការនោះវាមានការងាយស្រួលឬស្រួលនៅក្នុងខ្លួនក៏ការនោះវាស្រួលនៅក្នុងខ្លួនឲ្យយើងសង្កល់ដឹងតែប៉ុណ្ណោះឯង But one notices that the habit pattern of the mind is such that when you experience pleasant sensation, you start generating craving, clinging, craving, clinging. When you experience unpleasant sensations, you start generating aversion, hatred, aversion, hatred. តាមធម្មតាសភាវៈរបស់ចិត្តតែងតែមានធម្មជាតិថានៅពេលដែលចិត្តយើងពិសោធន៍ទៅឃើញឬប៉ះទង្គិចអ្វីនៅអារម្មណ៍ដែលធ្វើឲ្យយើងមិនសប្បាយចិត្តយើងក៏កើតនៅសេចក្តីស្អប់និងទោសៈតែដល់ពេលចិត្តយើងពិសោធន៍នៅអ្វីដែលនាំឲ្យមានការសប្បាយនៅក្នុងខ្លួនធ្វើឲ្យចិត្តយើងមានតណ្ហាមានរាគៈមានរាគៈគឺនេះហើយគឺជាសភាវៈពិតរបស់ចិត្ត While practicing samadhi, the awareness of respiration, anapanasati, the student understands how the mind keeps on wandering and how one keeps on bringing it back to the awareness of respiration. នៅពេលដែលសិស្សអនុវត្តនៅពេលធ្វើអាណាបាណសតិពេលនោះសិស្សតែងតែសម្គាល់ឃើញថាចិត្តនោះតែងតែរេ
ទៅនេះរេទៅឆ្ងាយរេទៅចិត្តមិននៅនឹងកន្លែងទេ and notices that when the mind wanders, some thoughts are coming either of the past or of the future, and the thoughts are either pleasant or unpleasant. ហើយនៅពេលដែលចិត្តយើងហោះហើរទៅនោះភាគច្រើនចិត្តវាហោះទៅរកអតីតកាលពីអ្វីដែលកន្លងរួចមកហើយហើយនឹងចិត្តក៏តែងតែរេទៅរកអ្វីដែលមិនទាន់មកដល់គឺនៅពេលដែលគឺនៅគ្រាអនាគតហើយចិត្តនោះឯងតែងតែប៉ះទង្គិចនៅអារម្មណ៍អ្វីដែលហៅថាអារម្មណ៍សប្បាយហើយនឹងអារម្មណ៍ដែលពិបាកចិត្តឬអារម្មណ៍ដែលមិនស្ងប់សុខ And the student understands that whenever there is a pleasant thought either of the past or of the future, a part of the mind starts generating craving. When there is an unpleasant thought of the past or the future, this part of the mind starts generating aversion, hatred. ហើយសិស្សនៅពេលដែលអនុវត្តឬពិសោធន៍ឃើញថានៅពេលដែលកំពុងតែគិតទៅគ្រាអនាគតចិត្តប៉ះទង្គិចនៅសភាពអ្វីដែលនាំឲ្យមិនសប្បាយចិត្តក៏កើតជារោគជាទោសៈមកតែចំណែកចិត្តដែលបានឆ្លងកាត់ការពិសោធន៍ទោះជាកន្លងមកហើយក្តីទោះជាក្នុងអនាគតកាលក្តីបើប៉ះអ្វីទៅនាំឲ្យមិនសប្បាយចិត្តក៏ចិត្តនោះកើតឡើងនៅសភាវៈទោសៈគឺខឹងសម្បារ So there is craving and aversion at the level of thought, that means at the surface of the mind. ហើយគ្រានោះគឺមានទោសៈហើយនឹងរាគៈនៅលើផ្ទៃខាងក្រៅរបស់ចិត្ត It is easy and it is good to come out of this craving and aversion at the surface level of the mind. គឺជាការងាយស្រួលណាស់ដើម្បីយើងចាក់ចេញអំពីសភាវៈរាគៈគឺតណ្ហាហើយនឹងទោសៈនៅលំដាប់ខាងក្រៅសើរបស់ចិត្ត But one is not fully liberated from miseries, not fully liberated from craving and aversion, unless one changes the habit pattern of the mind reacting to these body sensations. ហើយជាការពិសេសបំផុតដែលសាធុជនដែលជាកម្មសិក្សាទាំងឡាយពិសោធន៍ឲ្យជ្រៅមើលចិត្តឲ្យជ្រៅតទៅទៀតថាប្រសិនបើគេសង្កេតឃើញចិត្តទៅហើយមានការសប្បាយឬមិនសប្បាយនៅលំដាប់មួយនៅពេលនោះគេមិនមានប្រតិកម្មទៅលើចិត្តដែលរីករាយដែលសប្បាយដែលមានរាគៈនឹងចិត្តដែលមានទោសៈគឺកំហឹងក្រេវក្រោធនៅពេលដែលគេឈប់មានប្រតិកម្មមកហើយទើបគេអាចរំដោះខ្លួនគេចេញអំពីទុក្ខវេទនាបាន With any kind of mithya samadhi, people get concentration, they get purification also, but just on the surface of the mind or maybe slightly deeper level of the mind. ចំពោះមិច្ឆាសមាធិគេអាចរំដោះខ្លួនគេផុតត្រឹមតែភាពខាងលើឬក៏សារបស់ចិត្តប៉ុណ្ណោះឬក៏បានជំរឿក៏តែមិនជ្រៅសងគួរទេ Because they are not working with the reality as it is, they are working with imagination, they are working with the base of some kind of verbalization or visualization, not just aware of the reality as it is. ពីព្រោះមិច្ឆាសមាធិនោះគេមិនបានសង្កេតនៅអ្វីជាធម្មជាតិពិតទេគឺគេសង្កេតតែអ្វីដែលជាគេហៅថាការបណ្ដែតអារម្មណ៍ការនឹកឃើញផ្សេងនោះហើយនឹងជួនកាលគេមានប៉ះពាល់គ្នាហើយជួនកាលក៏គេនិយាយគ្នាថែមទៀត If the samadhi is samma samadhi, then one keeps on moving from the surface of the mind to the depth of the mind, the root level of the mind. ហើយចំពោះសមាសមាធិវិញគឺគេចាប់អនុវត្តមុនដំបូងអំពីផ្ទៃលើផ្ទៃក្រៅរបស់ចិត្តបន្ទាប់ពីផ្ទៃក្រៅរបស់ចិត្តគេឈានទៅដល់ផ្ទៃក្រោមផ្ទៃក្នុងរបស់ចិត្ត
ហើយបន្តពីផ្ទៃក្នុងរបស់ចិត្តឬផ្ទៃក្រោមកណ្ដាលរបស់ចិត្តនេះគេឈានទៅដល់ផ្ទៃក្រោមបំផុតឬក៏រឹសរបស់ចិត្ត remaining equanimous with whatever sensation one is experiencing, one starts changing the habit pattern of the mind. នៅពេលដែលគេធ្វើការសង្កេតដោយចិត្តឧបេក្ខាគឺចិត្តជាកណ្ដាលនេះហើយនៅពេលនេះហើយដែលគេសង្កេតឃើញថាចរន្តចិត្តឬក៏ទម្លាប់ចិត្តរបស់គេចាប់ផ្ដើមមានការប្រែប្រួល And this change of the habit pattern takes place not just on the surface level but at the root level, because the root level of the mind is constantly in contact with the body sensations. ហើយចំពោះការសង្កេតឃើញឬការពិសោធន៍ចំពោះផ្ទៃខាងលើរបស់ចិត្តមិនមែនជាការពិសោធន៍ដែលនាំឲ្យការផ្លាស់ប្ដូរប្រែប្រួលនៅសភាវៈឬក៏ទម្លាប់របស់ចិត្តទេគឺនៅពេលដែលចិត្តសង្កេតទៅដល់ជំរឿបំផុតរបស់ចិត្តទើបចិត្តនោះអាចមានការប្រែប្រួលនៅសភាវៈរបស់ចិត្តនៅទម្លាប់របស់ចិត្តបានពីព្រោះនៅរឹសរបស់ចិត្តឬនៅជំរឿរបស់ចិត្តនោះហើយដែលចិត្តមានការទំនាក់ទំនងជាមួយនឹងកាយដោយផ្ទាល់ When Bodhisattva Gautama, before becoming Buddha, practiced these 8 jhanas which were prevalent in those days, he found that they have not purified the mind at the root level. Said if you cut the whole tree, but if the roots remain, another tree will come out of it. លោកមានពុទ្ធិកាថាទោះជាអ្នកកាប់ដើមឈើដល់បាតដីក៏ដោយក៏ដើមឈើនោះនឹងចាប់ផ្ដើមដុះទៅទៀតដោយសារនៅសល់ឫសនោះឯង So if you purify your mind and if the impurity remains at the deep root level, you are not really fully liberated from the impurities. ហើយប្រសិនបើលោកអស់អ្នកសម្អាតចិត្តបានតែផ្ទៃលើរបស់ចិត្តទេអ្នកប្រកាសជាមិនអាចសម្អាតនៅភាពកខ្វក់ឬភាពមិនបរិសុទ្ធរបស់ចិត្តទៅដល់ឫសរបស់ចិត្តបានឡើយ And he rediscovered this wonderful technique of vipassana, understanding that the mind at the root level keeps on reacting to the sensations on the body. ហើយឆ្លងកាត់ការពិសោធន៍របស់លោកមកលោកបានសង្កេតឃើញថាគឺភាពមិនបរិសុទ្ធនៅឫសដ៏ជ្រៅរបស់ចិត្តនេះហើយដែលធ្វើឲ្យចិត្តតែងតែមានអារម្មណ៍ដែលបង្កនូវភាពមិនបរិសុទ្ធនោះឲ្យកើតឡើង This was a great discovery of the enlightened one. នេះគឺជាការស្រាវជ្រាវរកឃើញដ៏មហិមានៃព្រះពុទ្ធអង្គដែលជាអង្គត្រាស់ដឹង When he became fully enlightened, he understood the law of dependent origination, paticca samuppada. ហើយនៅពេលដែលលោកបានត្រាស់ពេញបរិបូរណ៍លោកបានស្រាវជ្រាវរកឃើញនៅច្បាប់ដែលចែងថាបតិច្ចសមុបាទ They understood that people keep on generating sankhara after sankhara because of ignorance. ចំពោះគេដែលសាងឡើងនៅសង្ខារហើយសង្ខារទៀតពីព្រោះតែអវិជ្ជា Avijja paccaya sankhara. Out of ignorance one keeps on generating sankharas. អវិជ្ជាបច្ចយាសង្ខារានៅពេលដែលអ្នកអវិជ្ជានៅពេលដែលអ្នកលុះទៅដោយភាពអវិជ្ជាគឺអ្នកបង្កើតឡើងនៅសង្ខារ And at the time of death, one or the other of the deep sankhara comes on the surface of the mind, and the next life one gets because of this sankhara. ហើយនៅពេលដែលសង្ខារនោះកើតឡើងគឺសង្ខារនោះហើយដែលផ្ដល់នូវជីវិតថ្មី So he understood sankhara paccaya viññānam. ហើយលោកក៏បានរកឃើញថាគឺសង្ខារបច្ចយាវិញ្ញាណ
គឺសំខាន់នេះបង្កើតឲ្យមានជាវិញ្ញាណ And when this new life starts with Vijnana, Vijnana Pacchaya Nama Rupam. ហើយនៅពេលដែលរូបកើតឡើងនៅពេលនោះវិញ្ញាណជាបច្ច័យរបស់រូប The mind and matter. វិញ្ញាណបច្ច័យរូប And Nama Rupa Pacchaya Salayatana, 6 sense doors. វិញ្ញាណនាំឲ្យកើតជាសញ្ញាសលាយតនៈ The sense door of the eyes, the sense door of the ears, the sense door of the nose, the sense door of the tongue, the sense door of the body, and the sense door of mind itself. វិញ្ញាណបង្កើតបានជានាមនិងរូបគឺចិត្តហើយនិងកាយហើយចិត្តនិងកាយបង្កើតបានជាវិញ្ញាណទាំងមួយដែលជាចំហកាយចិត្ត These sense doors keep on coming in contact with the respective objects. ហើយវិញ្ញាណទាំងនោះគឺទៅប៉ះទង្គិចជាមួយនឹងអារម្មណ៍ខាងក្រៅ The eyes come in contact with a shape, a form, a color or light. ចំពោះភ្នែកទៅប៉ះទង្គិចជាមួយនឹងរូបជាមួយនឹងពណ៌ហើយនឹងជាមួយអ្វីៗផ្សេងទៀតដែលជីវិតយើងបានឆ្លងកាត់ The ear comes in contact with some sound. ហើយទៅជាយើងទៅប៉ះទង្គិចជាមួយនឹងសំឡេង The nose comes in contact with a smell. ចំពោះយើងក៏ប៉ះទង្គិចជាមួយនឹងក្លិន The tongue comes in contact with a taste. ហើយអណ្ដាតរបស់យើងបានប៉ះទង្គិចជាមួយនឹងរសជាតិ Body comes in contact with something tangible. ហើយកាយរបស់យើងនឹងប៉ះទង្គិចជាមួយនឹងអ្វីដែលជារូបភាពអាចយើងប៉ះពាល់បាន And the mind comes in contact with a thought. ហើយចិត្តរបស់យើងទៅប៉ះពាល់នឹងអ្វីដែលយើងបានគិត And therefore he says Salayatana Pacchaya Phassa. There is a contact. សាលាយតនបច្ចយាផាសៈនាំបង្កើតការប៉ះ And then he says Phassa Pacchaya Vedana. As soon as there is a contact, there is a feeling of sensation on the body. កាលណាមានការប៉ះនាំបង្កើតមានវេទនា And then Vedana Pacchaya Tanha. Craving or aversion arises depending on the feeling of the sensations on the body. ហើយកាលណាមានវេទនាក៏នាំបង្កើតមានតណ្ហា And when Tanha arises, whole process of misery starts. ហើយនៅពេលដែលតណ្ហាកើតសភាពគួរឲ្យឈឺចាប់នឹងកើតឡើង So it became very clear to the enlightened one that we are not reacting to the outside object. We are reacting to the sensation that we feel on our body when the outside object come in contact with any of the sense doors. ហើយព្រះពុទ្ធក៏បានរកឃើញថាចំពោះការប៉ះទង្គិចទាំងអស់នោះមិនមែនជាប៉ះទង្គិចដែលកើតមកនៅខាងក្រៅទេគឺប៉ះទង្គិចនៅសភាវៈអ្វីដែលយើងពិសោធន៍ឃើញនៅក្នុងខ្លួនរបស់យើងផ្ទាល់ There were teachers in India before Buddha, at the time of Buddha, and even after Buddha, who were teaching that one should not get indulged in the sense objects. ហើយមានការបង្រៀនតាំងពីមុនសម័យព្រះពុទ្ធមកហើយនៅសម័យព្រះពុទ្ធហើយនិងក្រោយសម័យព្រះពុទ្ធទៀតថា By not indulging in the sense object at the surface level of the mind, you are purifying the surface level of your mind. តាមគឺការសម្អាតតែផ្ទៃខាងក្រៅរបស់ចិត្តគឺស្អាតត្រឹមតែផ្ទៃខាងក្រៅរបស់ចិត្តតែប៉ុណ្ណោះ But Buddha reaches the depth of the mind. ក៏ប៉ុន្តែមានតែព្រះពុទ្ធសមណគោតមទេដែលលោកបានពិសោធន៍ដល់ជ្រៅដល់ឫសគល់ដល់ជ្រៅបំផុតរបស់ចិត្ត
and he says you are reacting not to the outside object, you are reacting to the feeling, the sensation that you feel on your body. ហើយលោកក៏មានពុទ្ធកាថាមិនមែនយើងចេញប្រតិកម្មចំពោះវត្ថុទាំងឡាយដែលអារម្មណ៍ជានៅខាងក្រៅនោះទេគឺអ្នកចេញប្រតិកម្មចំពោះវេទនាដែលកើតឡើងនៅលើខ្លួនអ្នកតែប៉ុណ្ណោះ He gave a wonderful statement because of his personal experience when he said Sabbe Dhamma Vedana Samosarana. That means anything that arises in the mind flows with a sensation on the body. ហើយលោកក៏មានពុទ្ធកាថាអ្វីដែលមានកើតនៅលើចិត្តរបស់អ្នកគឺវាហូរចូលនៅក្នុងកាយរបស់អ្នកគឺវេទនាគឺនៅលើកាយរបស់អ្នកដែលភាសាបាលី Sabbe Dhamma Vedana Samosarana ធម៌ទាំងអស់ប្រជុំព្រមនៅលើវេទនា Nothing can arise in the mind without a sensation on the body. ហើយគ្មានអ្វីដែលកើតនៅលើចិត្តបានទេនៅពេលដែលយើងមិនឃើញវេទនានៅលើកាយនោះ And out of avidya, out of ignorance, one keeps on reacting to these sensations with craving or aversion. ហើយមានតែអវិជ្ជាទេដែលធ្វើឲ្យអ្នកមានប្រតិកម្មនៅលើខ្លួនរបស់អ្នកគឺអ្នកតែងតែបង្កើតនៅអ្វីដែលហៅថារាគៈនិងទោសៈ And with the wisdom gained by the practice of vipassana, one starts changing this habit pattern. ហើយដោយសារថាបតិបណ្ឌិតនិងសុភនិច្ច័យបានកើតឡើងពីបញ្ញាគឺអ្នកត្បូរបដូរនៅទម្លាប់ចិត្តរបស់អ្នក The anusaya is getting changed, getting purified. The deep impurities at the root level starts getting purified. អនុសញ្ញកិលេសគឺកិលេសដ៏ជ្រៅបំផុតគឺចាប់ផ្ដើមមានភាពបរិសុទ្ធឡើងដោយសារការអនុវត្តនៅការសិក្សាឬអនុវត្តវិបស្សនានេះ Getting rid of this anusaya, one keeps on moving towards the final goal of full liberation. ហើយចំពោះអនុសញ្ញនេះគឺជាដំណើរបឋមជាដំណើរបន្ទាប់គឺជាដំណើរដំបូងសម្រាប់ឈានទៅដល់ការរំដោះខ្លួនឲ្យចេញផុតអំពីសទ្ធាទុក្ខយ៉ាងពិតប្រាកដ When all the anusayas, the impurities at the root level are eradicated, one reaches the stage of full liberation, no more next life. ហើយនៅពេលដែលអនុសញ្ញានេះបានរលាយអស់នៅបាបនៅជំរឿនៅរឹសបាបក្រមទាំងអស់របស់ចិត្តនៅពេលនោះហើយដែលអ្នកคลายទៅជាអ្នករំដោះខ្លួនច្បាស់លាស់ពិតប្រាកដ This was a great discovery of Gautama the Buddha. This is great discovery of every Sammasambuddha. They start giving importance to the sensations and the importance not to react to body sensations. ហើយនេះគឺជាការស្រាវជ្រាវរកឃើញរបស់ព្រះពុទ្ធសាមណគោតមមិនតែព្រះពុទ្ធអង្គនេះទេសូម្បីតែព្រះពុទ្ធដទៃទៀតមុនមកក៏បានរកឃើញដូចនោះដែរគឺការរកឃើញនៅវេទនាហើយវេទនាតែនៅលើក្រៅនៅលើផ្ទៃខាងក្រៅរបស់ចិត្តគឺមិនអាចធ្វើឲ្យមនុស្សរំដោះបានទាំងស្រុងទេតតែរកឃើញហើយនឹងសម្អាតនៅភាពដែលមិនបរិសុទ្ធនៅរឹសជ្រៅបំផុតរបស់ចិត្តទើបឲ្យមនុស្សអាចរំដោះខ្លួនចេញពីទុក្ខវេទនាទាំងស្រុងបាន And this is not merely a theory which has to be accepted by blind faith. One can experience it and will get the same result. ហើយនេះមិនមែនជាការជំនឿដោយមិនបានពិចារណានោះទេគឺបានមកដោយសារការអនុវត្តការពិសោធន៍ Millions of people at the time of Buddha by his teaching and continued for about 5 centuries in India, people practiced this vipassana and they came out of their misery by coming out of the impurities. ហើយមនុស្សជាច្រើនលាននៅប្រទេសឥណ្ឌា
បានរៀនបានអនុវត្តបានសិក្សាវិបស្សនានេះហើយក៏បានលទ្ធផលគឺការរបស់ខ្លួនគេឲ្យផុតពីទុក្ខវេទនាគឺការលំបាកនោះឯង And now also those who are practicing, they find a big change in their life pattern. ហើយឥឡូវនេះនៅពេលដែលគេអនុវត្តនៅខាងផ្នែកវិបស្សនានេះគេនឹងបានសង្កេតឃើញនៅសភាពប្រែប្រួលដ៏ច្បាស់នៅក្នុងចិត្តរបស់គេ People involved in high addiction of alcohol, addiction of drugs, they come to the courses and I tell him, according to the teaching of Buddha, you are not addicted to alcohol, you are not addicted to drugs. ហើយមានមនុស្សជាច្រើនដែលជាប់ញៀនជាមួយនឹងស្រាជាមួយនឹងគ្រឿងស្រវឹងគ្រឿងញៀនដទៃទៀតបានមកសិក្សានៅធម្មសិក្សាខាងផ្នែកវិបស្សនានេះលោកគ្រូក៏បានបង្ហាត់បង្ហាញថាអ្នកមិនអាចជាប់អ្នកមិនអាចញៀននៅស្រានៅគ្រឿងញៀនទាំងនោះបានទេ You are actually addicted to the sensation that you feel when you take alcohol, the sensation that you feel when you take a drug, and you want that sensation again and again, so you keep on taking alcohol or drug again and again. គឺលោកមិនមែនញៀនទេគឺជាអារម្មណ៍របស់លោកគឺវេទនារបស់លោកដែលញៀននឹងគឺញៀននឹងវេទនាកាលណាលោកពិសាស្រាកាលលោកជាមួយនឹងគ្រឿងញៀនទាំងអស់គឺការញៀននោះឯងវាជាប់ជំពាក់ទៅជាមួយនឹងវេទនាមិនមែនអ្នកទេដែលជាអ្នកញៀនគឺវេទនានោះទេដែលជាតួ And by practicing this wonderful scientific technique given by the enlightened one, when they start observing their sensations on the body equanimously, they start coming out of this addiction easily. មិនមែនញៀននឹងស្រាមិនមែនញៀននឹងគ្រឿងញៀនទេគឺញៀននឹងវេទនាហើយបើយើងដឹងរឿងហ្នឹងយើងខំអត់ទៅយើង